បញ្ហាចាក់ស្រេះក្នុងសង្គមរួមទាំងបញ្ហាអយុធិធរត្រូវបានទីមើឃើញថាវាផ្ដាំចេញពីចៅក្រមជួរក្រមអត្តពលនយោបាយធ្វើឲ្យមានដឹកនាំបកកាន់អំណាចប្រោសប្រាសជាប្រព័ន្ធដើម្បីសម្្រាច់មហិច្ឆតាក្តោបអំណាចបំពេញរដ្ឋធម្មនុញ្ញដែលច្បាប់កម្ពុជានេះតម្រូវឲ្យតុលាការជាស្ថាប័នអឯករាជបញ្ហានេះក្រុមអ្នកតស៊ូមតិកម្ពុជាហៅកាត់តាខេតបានចេញសេចក្តីវិភាគផ្លូវច្បាប់ដោយរុខឃើញថាវិធានចាប់ចងការចោទប្រកាន់ នឹងការដោះលែងជនសងសាយណាម្នាក់ត្រូវបានរៀបចំជាប្រព័ន្ធក្រមអត្តពលគ្រួសារហ៊ុនដោយករណីដែលបានកើតឡើងលឿអ្នកសារព័ត៌មានឯករាជ្យលោកមិចតារាជាដើមជួបវិញបញ្ហានេះខេតវិភាកផ្លូវច្បាប់ដែលជាផ្នែកលាតត្រដាងភាពអសកម្មរបស់ប្រព័ន្ធตุឡាការដូចនេះថាតើការដោះលែងលោកមិចតារាអ្នកសារព័ត៌មានឯករាជ្យផ្ដាល់មេរៀនអ្វីជាផ្លូវច្បាប់ដល់ប្រទេសជាតិ អ្នកសារព័ត៌មានអន្តរជាតិលោកមិចដារ៉ាត្រូវបានតុលាការសម្រេចដោះលែងនៅថ្ងៃទី24ខែតុលាឆ្នាំ2024ឲ្យស្ថិតនៅក្រៅឃុំបណ្ដោះអាសន្នក្រោយពីចៅក្រមស៊ើបសួរសម្រេចឃុំខ្លួនបណ្ដោះអាសន្នគិតពីថ្ងៃចាប់ខ្លួនលោកកាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2024ពេលលោកកំពុងធ្វើដំណើរជាមួយក្រុមគ្រួសារមកដល់ចំណុចផ្លូវប umbai ស្រ័យអំមើលស្ថិតក្នុងស្រុកស្រ័យអំមើលខេត្តកោះកុង តំណាងអัยការសាលាដំបងរាជធានីភ្នំពេញបានសម្្រាច់ចោតប្រក annt លោកមិចដារ៉ាពិបតញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប្រព្រឹត្តនៅរាជធានីភ្នំពេញនិងបណ្ដាញសង្គមកាលពីអំឡុងខែកញ្ញាឆ្នាំ2024និងពេលបន្តបន្ទាប់បទល្មើសដែលមានចែងក្នុងព្រំដំទៀតតូតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌហើយចៅក្រមសើបសួរបានបញ្ពេញតម្រងសម្្រាច់ឃុំខ្លួនបណ្ដារាស័ន មុនសាវនាកាដោយបុរេវិនិច្ឆ័យថាការចោតប្រកាសត្រឹមត្រូវមិនមានការសង្ស័យនិងបំពេញសິດការពាក្យខ្លួនរបស់លោកមេចដារ៉ាក្នុងប័ណ្ណចោតប្រកាសនេះទៀតផងសម្រាប់ក្រុមអ្នកតស៊ូមតិកម្ពុជាមិនទាន់ដឹងពីមូលហេតុពិតប្រកາດដែលនាំដល់ការសម្ដេចដោះលែងលោកមេចដារ៉ានៅឡើយទេប៉ុន្តែការដោះលែងលោកមេចដារ៉ានេះគឺក្រោយពេលដែលលោកមេចដារ៉ាបានទទួលស្គាល់កំហុសនិងបានចេញវីដេអូសុំទោសលោកខុនសែនប្រធានប្រសិទ្ធិ លោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីដោយទទួលស្គាល់ថាខ្លួនបានផ្សាយពោរដំណៀនមិនពិតដែលប៉ះពាល់ដល់កេរ្តិ៍ឈ្មោះកម្ពុជាក្រុមអ្នកតស៊ូមតិកម្ពុជាលើកជាសំណួរថាតើការសុំទោសតាមរយៈคลิปវីដេអូសារភាពនិងការសុំសេចក្តីត្រាប្រណីពីលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមានន័យដូចម្ដេចតាមច្បាប់នៃព្រះរាជជនាចក្រកម្ពុជាក្រុមអ្នកតស៊ូមតិកម្ពុជាបានបញ្យល់ថាការដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្ន តាមឆន្ទានុសិទ្ធិរបស់ចៅក្រមឬតាម២សមរបស់មេធាវីការពិសិដ្ឋបង្ហាញក្នុងនីតិវិធីថាលោកមឹកដារ៉ាមិនទាន់រួចខ្លួនពីបទចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនោះទេមួយវិញទៀតខេតបានលើកជាសំណួរថាអ្នកណាជាអ្នករៀបចំថតវីដេអូឃ្លីបប្រមាណ1នាទីឲ្យលោកមឹកដារ៉ាក្នុងអង្គហេតុនេះលោកមឹកដារ៉ាកំពុងជាប់ឃុំនៅពន្ធនាគារមកពីក្នុងខេតកណ្ដាល ដែលមិនមានសិទ្ធិសូម្បីតែប្រើទូរស័ព្ទផ្ទាល់ខ្លួននិងតំណ ्ञ តំណងជាមួយអ្នកខាងក្រៅតើការថតនោះកើតឡើងដោយរបៀបណាមានជនណាពាក់ព័ន្ធរៀបចំសកម្មភាពថតខេតបានបន្តថាចៅក្រមស៊ើបសួរមានទួនាទីផ្ដោតយុទ្ធធ្ងរឲ្យលោកមេចដារ៉ាអំពីភ័ស្តុតាងដោះបន្ទុកនេះដែលត្រូវបានផ្សព្វផ្សាយជាសាធិរណៈក្នុងសំលៀកបំពាក់ជាអ្នកមានទោសទៀតផងចៅក្រមស៊ើបសួរអាចសាកសួរលោកមេចដារ៉ា រោគតម្រយឬអតៈសញ្ញានជន់ផ្ដួចផ្ដាមគំនិតសំគំនិតឬក្រុមដែលបានរៀបចំថតឬអាចចូលថតបានក្នុងពុនតនីកាឬទីកន្លែងណាផ្សេងដែលជាអង្គហេតុសម្រាប់បង្ហាញការពិតនិងយុតិធធដល់លោកមេដារ៉ាខេតបានកត់សម្គាល់ថាការថតវីដេអូបែបនេះត្រូវបានផ្សាយជាច្រើនករណីថ្មីថ្មីនេះដែលមិនទាន់មានការស៊ើបអង្កេតរោគជន់ពាក់ពាន់ដែលបានយកឧបករណ៍ចូលដល់ពុនតនីកាឬនៅកន្លែងណាមួយ នៅពេលវេលាថ្ងៃឬយប់ការរកមុខអ្នករៀបចំថតនិងយកមកផ្សព្វផ្សាយគឺជាទូនីតិរបស់ចៅក្រមស៊ើបសួរក្នុងសំណុំរឿងនេះទោះมันមានបណ្ដឹងពីលោកម៉េចដារ៉ាក៏ដោយប្រសិនបើខកខានរោគអតសញ្ញាណក្នុងអង្គហេតុនេះខេតបានសន្និដ្ឋានថាអាចមានការរៀបចំជាប្រព័ន្ធហើយបញ្ជាផ្ដាល់ពីលោកខុនសែនឬកូនប្រុសរបស់គាត់ជាមុនតើបមានអំពើនៅកើតឡើងបានក្នុងន័យនេះខេតថាគ្មានអ្នកណាដែលហ៊ានធ្វើសកម្មភាពនោះ ដោយឯកឯងបានឡើយជ្រងមួយទៀតក្រមអ្នកតស៊ូមតិកម្ពុជាហៅកាត់តាខេតបានសំអាងថាការសារភាពត្រូវបានរដ្ឋធម្មនុញ្ញនិងនីតិវិធីប្រ მო ទ័នចាត់ទុកជាពត៌មានប៉ុណ្ណោះដែលតុលាការមិនអាចសំអាងថាជាការពិតត្រូវជឿនោះទេការដែលលោកពេជ្រដារ៉ាបាននិយាយក្នុងคลิปវីដេអូនិងបង្ហាញក្នុងសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងរាជធានីភ្នំពេញថាលោកបានទទួលស្គាល់កំហុសគឺវាគ្រាន់តែជាពត៌មានប៉ុណ្ណោះ តាមច្បាប់ចៅក្រមស៊ើបសួរមានទួនាទីស្វែងរកការពិតថាតើការសារភាពនិងការទទួលស្គាល់កំហុសរបស់លោកមេឃដារ៉ាគឺជាឆានត្យ៉ៈពិតប្រកបទេឬលោកនិយាយក្នុងគោលបំរងផ្សេងឬក្នុងស្ថានភាពភិតភ័យរងការគំរាមកំហែងតាមនីតិវិធីប្រมาะតាន់ចៅក្រមស៊ើបសួរមានទួនាទីរកផ្ោះតាងមកបង្ហាញលោកមេឃដារ៉ាថាភ្នំឈើកាច់មិនមានស្ថានភាពដោយអ្វីដែលលោកមេឃដារ៉ាបានចុះផ្សាយនោះទេ ឬការផ្សាយរបស់លោកមេឃតារាកន្លងមក5លើកនោះមិនពិតទៅជានិតិវិធីត្រឹមត្រូវក្នុងន័យនេះខេតបាននិយាយថាការចោះទៅដល់ភ្នំឈើកាច់គឺជាមន្តជបាយរកឲ្យឃើញថាអ្វីដែលលោកមេឃតារាបង្ខោះផ្សាយពិតឬមិនពិតជាមុនសិនមុននឹងតំណាងអัยការសម្រាប់ចោតប្រក annt ឲ្យចៅក្រមស៊ើបសួរសម្រាប់ចាញ់ដឹកការខុំឃួនលោកមេឃតារាបានតាមច្បាប់និងនិតិវិធីដោយជៀសផុតពីការសង្ស័យខេតបានបន្តទៀតថាចំណុចទាំងនេះ ជាភារកិច្ចចៅក្រមស៊ើបសួរដែលត្រូវបញ្ហាដល់ប្រជាជាតិខ្មែរនិងពិភពលោកថាការសម្ដែងរបស់ខ្លួនក្លងមកជាការអនុវត្តច្បាប់បើមិនដូច្នោះទេចៅក្រមស៊ើបសួរនឹងព្រះរាជអាជ្ញាសម្ដែងដោយអកទេរបស់ខ្លួនគឺស្រឡាញ់បាក់ផលប្រយោជន៍ផ្ទាល់ខ្លួនជាពិសេសធ្វើតាមបញ្ជាដោយសារតែសេចក្តីក្លាយចំពោះលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតក្រមអ្នកតស៊ូមតិកម្ពុជាបានបញ្ថែមទៀតថាការសុំទោសលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែត គឺជាសកម្មភាពមិនគួរត្រូវបានកើតឡើងទាល់តែសោះក្នុងសង្គមកម្ពុជាដែលជាព្រះរាជាជំនះមានព្រះមហាក្សត្រសោយធិតលោកជនសែនមិនមានបុព្វសិទ្ធិឬទូនីតិឬអនុ납តាមច្បាប់និងនីតិវិធីមួយណាឡើយទាំងអតីតកាលទាំងបច្ចុប្បន្ននៅក្នុងរដ្ឋបាលសាធារណៈក្នុងការផ្ដាល់ទោសឬឲ្យរួចទោសដល់ជនណាមួយឡើយសកម្មភាពសំទោសរបស់លោកមេដារ៉ាគឺជាអំពើក្រៅប្រព័ន្ធច្បាប់នីតិវិធី និងសិលធម៌សង្គមទាំងស្រុងលោកមេដារ៉ាមិនធ្លាប់បានកាត់ទោសឬសម្ដេចថាការចោតប្រកាសរបស់តំណាងអัยការត្រឹមត្រូវឬខុសនៅឡើយទេតំណាងអัยការជាម្ចាស់បណ្ដឹងសິດរបស់លោកមេដារ៉ាត្រូវបានដកហូតទាំងខ្លួនមិនធ្លាប់បានតតាំងនិងភោះតាំងដែលគេយកទៅចោតប្រកាសដាក់បន្ទុកផងជាពិសេសគ្មានអង្គហេតុបញ្ជាក់ទាំងការចាប់ខ្លួនទាំងការចោតប្រកាសខេតបានបន្តទៀតថាលោកខុនសែនគឺជាប្រធានប្រសិទ្ធិភាពដែលគាត់មិនមានអំណាចឲ្យជន់តាមម្នាក់ត្រូវសំទុះពីគាត់ ឬរួចខ្លួនពីការចាប់ឃុំឬរួចទោះពន្ធនាគារនោះទេតាមរដ្ឋធម្មនុញ្ញមានតែអង្គព្រះមហាក្សត្រប៉ុណ្ណោះដែលមានព្រះរាជសិទ្ធិបន្ធូបន្ថយទោសឬលើកលែងទោសក្រៅមានសាលក្រមឬសាលដីកាជាស្ថាបពរក្រៅពីអង្គព្រះមហាក្សត្រមិនមានបុគ្គលណាម្នាក់ក្នុងប្រទេសកម្ពុជាមានបព្វសិទ្ធិសិទ្ធិនិងទូនីតិបន្ធូបន្ថយទោសនោះឡើយសម្រាប់ខេតមេរៀនមួយទៀតដែលបានរៀនសូត្រពីការដោះលែងលោកមេដារ៉ានេះ គឺអ្វីៗទាំងអស់ស្ថិតនៅក្នុងដៃរបស់លោកហ៊ុនសែននិងក្រុមគ្រួសាររបស់លោកដែលបានយកគណៈប្រជាជនកម្ពុជាជាអង្គការចាត់តាំងយោបាយដឹកនាំត្រួតត្រាគ្រប់វិស័យរួមទាំងតុលាការនិងរដ្ឋបាលរបស់រដ្ឋគ្រប់ជាន់ថ្នាក់ការสมទោះលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនេះបង្ហាញយ៉ាងច្បាស់ថាអំណាចរបស់គ្រួសារហ៊ុនគឺជាអំណាចកំពូលក្នុងប្រទេសកម្ពុជាចំណែកអំណាចរដ្ឋគឺมันមានស្ថេរភាពនិងมันមានដំណើរការនោះឡើយបន្តែមលើនេះ ក្រមអ្នកតស៊ូមតិកម្ពុជាចាត់ទុកថាការដោះលែងលោកមិចដារ៉ានៅក្រៅឃុំគឺឆ្លុះបញ្ចាំងថាគឺជាការសម្ raiz ចិត្តរបស់លោកុនសែនក្រោយពីរងសម្ពៀតការទូតរបស់សហរដ្ឋអាមេរិកសម្ពៀតសេដ្ឋកិច្ចនិងសម្ពៀតពីអង្គការអន្តរជាតិសារព័ត៌មានអន្តរជាតិធំៗដែលបានតាមដាននឹងបើកយុទ្ធនាការទៀមទីឲ្យដោះលែងលោកមិចដារ៉ាដោយឥតលក្ខខណ្ឌជាងនេះទៅទៀតក្រុមអ្នកតស៊ូមតិកម្ពុជាបានសង្កត់ធ្ងន់ថាមេរៀនច្បាប់ ដែលអាចរៀនសូត្របានដែរពីសំណុំរឿងលោកមេឃដារានឹងសកម្មជជនសង្គមសកម្មជជននយោបាយឋានៈដឹកនាំគណៈបកនយោបាយរួមទាំងសំណុំរឿងក្តីលោកកឹមសុខាផងបានคล้ายជាផោះតាងបន្ថែមទៀតថាយន្តការរកយុទ្ធធរតាមផ្លូវច្បាប់នៅកម្ពុជាគឺគ្មានសោះឡើយយុទ្ធធរគឺពឹងអាស្រ័យទាំងស្រុងលើលោកខុនសែននិងក្រុមគ្រូសាខ្ញុំសែនសច្ចៈ VOD